OK បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកបន្តទៀតតាក់ទងនឹងការប្រើប្រាស់ប្រេងម៉ាស៊ីនឡានណាខ្ញុំកត់សម្គាល់ឃើញបងប្អូនភាគច្រើនរួមទាំងខ្ញុំចាក់សាំងរកតែក្រដាសល្អល្អហ្នឹងហើយហើយពេលខ្លះរក spare ទៀត ថ្លៃក៏ថ្លៃចាស់ឲ្យតែបានសាំងល្អហ្នឹងហើយប៉ុន្តែបងប្អូនភ្លេចគិតថាអ្នកដែលធ្វើឲ្យស៊ីសាំងគឺប្រេងម៉ាស៊ីនហ្នឹងហើយហ្នឹងហើយប្រេងម៉ាស៊ីនភ្លេចគិតរឿងប្រេងម៉ាស៊ីនបើសិនជាយើងប្រើប្រេងម៉ាស៊ីនអន់វាធ្វើឲ្យឡានស្ទុះរត់តឹងស៊ីសាំងច្រើនហើយនឹងងាយនឹងខូចម៉ាស៊ីនអាហ្នឹងអស់លុយច្រើននិយាយទៅសាំងចាក់មួយអាទិត្យពីរដងអីរើសាំងល្អសាំងថ្លៃប៉ុន្តែដល់ពេលប្រេងម៉ាស៊ីន3ខែឬមួយក៏8000គីឡូអីម្ដងម្ដងជួនកាលខុសត្រូវ20 30រៀលអត់ហ៊ានដាក់ប្រេងម៉ាស៊ីនថ្លៃ វាអញ្ចឹងហើយដល់ពេលមូលហេតុនៃការស៊ីសាំងច្រើនគឺមកពីប្រេងម៉ាស៊ីននឹងឯងដែលវាអស់ចិត្តល្អិលទៅវាធ្វើឲ្យម៉ាស៊ីនរត់តឹងរត់តឹងហើយវាស៊ីសាំងច្រើនហ្នឹងហើយហើយធ្វើឲ្យខូចម៉ាស៊ីនទៀតហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនចេះកត់សម្គាល់នៅពេលដែលបងប្អូនមុនបដូរប្រេងម៉ាស៊ីននិងក្រោយបដូរប្រេងម៉ាស៊ីនណាបងប្អូនត្រូវកត់សម្គាល់ម៉ាស៊ីនឡានរបស់បងប្អូនជន់ទៅវាខុសគ្នាមិនបើសិនបងប្អូនចំណាំបានអញ្ចឹងគឺបងប្អូនយល់ពីសារៈសំខាន់ប្រេងម៉ាស៊ីនហ្មងហ្នឹងហើយអញ្ចឹងគ្រប់ឡានមួយមួយអឺបងប្អូនអាចជ្រើសរើសប្រេងមកអីក៏បានដែរប្រេងច្រើនណាស់លើទីផ្សារឲ្យតែបងប្អូនទុកចិត្តទៅលើ brand ណាមួយប្រើចោះអត់បញ្ហាទេប៉ុន្តែសំខាន់បងប្អូនត្រូវគោរពទៅតាមនេះទៅតាមអឺកាតាឡុករបស់ឡាន specification របស់ឡានឡានមួយមួយគេកំណត់ច្បាស់ណាស់នៅក្នុងកាតាឡុកហ្នឹងគេកំណត់ថាឡានយើងត្រូវប្រើកំហាប់លេខប្រមាណបើសិនជាគេឲ្យប្រើ020បងប្អូនគួរតែប្រើ020តាមគេដើម្បីជៀសវាងការខូចម៉ាស៊ីនហ្នឹងហើយនៅពេលដែលគេឲ្យប្រើ020បានន័យថាឡានហ្នឹងម៉ាស៊ីនមកគេ design សម្រាប់ប្រេងរាវនៅពេលដែល cold start យើងបញ្ឆេះម៉ាស៊ីនមកពងដំបូង គឺវាត្រូវការប្រេងរត់ឲ្យលឿនទៅដល់អាកលិតដែលវាត្រូវការប្រេងម៉ាស៊ីនណាហ្នឹងហើយប៉ុន្តែបើបងប្អូនអត់ធ្វើតាមគេគេឲ្យប្រើប្រេង020យើងបែរជាប្រើរហូតដល់15ខ្សែអីវាខាប់ដល់ពេលវាខាប់ពេលដែលប្រឆេះដំបូងគឺប្រេងឡើងអត់ដល់ទេតឡើងអត់ដល់គឺដែកប៉ះដែកវាត្រូវទៅសឹកឯងវាត្រូវទៅសឹកឯងអញ្ចឹងបងប្អូនយកជុំដាក់អីមែនទែនពីរឿងបញ្ហាកំហាប់ប្រេងម៉ាស៊ីនណាអឺចំពោះ brand ដូចខ្ញុំនិយាយថាប្រេប្រើចាស់បណ្ណាកំហាប់ប្រេងម៉ាស៊ីនត្រូវតែមើលហើយអាហ្នឹងគេដាក់លើនេះណាអញ្ចឹងនេះឧមាថាប្រេងម៉ាស៊ីនមួយគេមានអ្នកលេខ020ប៉ុន្តែទូរស័ព្ទវាបច្រាស់ទៀតខ្ញុំថតពីមុខណាគេដាក់លើហ្នឹងនេះអាលេខហ្នឹងណាសំខាន់ណាស់សម្រាប់ឡានបើសិនជាឡានយើងតម្រូវការ020បងប្អូនត្រូវតែមើលលេខហ្នឹងដាក់ឲ្យចំ020ហើយមួយទៀតនៅពេលដែលយើងបដូរប្រេងម៉ាស៊ីនហើយបងប្អូនត្រូវតែមើលក្រដាសនេះណាក្រដាសនេះនៅតែនេះបងប្អូនត្រូវតែសេអឺប្រាប់អ្នកប្រូវាម៉ាស៊ីនឲ្យយើងឲ្យជួយទៅសេលេខប្រេងលើហ្នឹងផងដើម្បីអីដើម្បីការពារថ្ងៃក្រោយបងប្អូនអត់បានចូលមកកន្លែងដែលបងប្អូនបដូរពីមុនហ្នឹងបងប្អូនទៅកន្លែងផ្សេងអញ្ចឹងអ្នកផ្សេងគេមើលហ្មងគេមើលថាអូឡានធ្លាប់ដាក់លេខប៉ុន្មានហ្នឹងហើយអូម៉ាថាអូឡានគេមើលទៅឃើញដាក់ធ្លាប់ដាក់020អញ្ចឹងគេដាក់020តាមយើងទៅយើងប្រើឲ្យថេ020រហូតទៅគឺម៉ាស៊ីនឡានយើងគឺនៅប្រក្តីជាធម្មតាប៉ុន្តែបើសិនជាយើងអត់បានដាក់លេខស្រាប់ថ្ងៃក្រោយបងប្អូនទៅខេត្តទៅខេត្តស្រាប់ពេលដល់ពេលជាងគាត់នៅខេត្តគាត់មើលឡានយើងមើលទៅយើងប្រអត់ថែវារៀងសបកក្រៅរៀងរោដែរគាត់គិតថាឡានវាចាស់វាអីអញ្ចឹងគាត់ដាក់តាមទម្លាប់ដាក់10 15ខ្សែចូលមកធ្វើឲ្យមានបញ្ហាដល់ម៉ាស៊ីនភាគច្រើនណាស់តែត្រូវមានបញ្ហាហ្នឹងហើយចាក់សាំងខុសអត់បញ្ហាទេគ្រាន់ស្ទុហ្នឹងគ្រាន់បាក់ជិះប៉ុន្តែបើប្រូប្រេងម៉ាស៊ីនខុសខូចម៉ាស៊ីនហ្នឹងហើយអញ្ចឹងបងប្អូនគួរតែយកចិត្តទុកដាក់មែនទែនទៅលើការប្រើប្រាស់ប្រេងម៉ាស៊ីនណាទី1ត្រូវរើប្រេងម៉ាស៊ីនដែលមានគុណភាព brand អី brand ចោះហ្នឹងហើយទី2ត្រូវតែមើលកំហាប់ប្រេងច្បាស់លាស់ណាគេដាក់លើនឹងឡានយើងត្រូវការ020ឬមកក៏5 30យើងត្រូវតែមើលលេខដែលគេសរសេរលើហ្នឹងណា ដែលគេសរសេរលើហ្នឹងគឺត្រូវតែដូចអ្វីដែលឡានយើងត្រូវការសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយខ្ញុំនឹងចែករំលែកបន្តទៀតភាគបន្តទៀតជួយ share និង like វីដេអូបានច្រើនទៅខ្ញុំនឹងធ្វើបន្តទៀតពីម៉ាស៊ីនហ្នឹងអរគុណអរគុណណាអរគុណ។